ជម្រាបសួរអំពូមីងពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះមកបង្ហាញសកម្មភាពខ្លះៗនៅពេលទំនេរថាមួយថ្ងៃពេញហ្នឹងធ្វើអីខ្លះបន្ទាប់មកបន្ទាប់ពីយើងបាននេះហើយយើងធ្វើការបើកកុំព្យូទ័ររបស់យើងដើម្បីស្វែងរកមេរៀនដែលយើងមកសិក្សាស្វែងយល់បន្ថែមទៀតណាព្រោះដោយសារតែបន្ទាប់ពីគ្រូចូលសម្រាប់នៅសាកលវិទ្យាល័យមកក៏មកផ្ទះមកផ្ទះហើយក៏មានពេលវេលាច្រើនមែនតើអញ្ចឹងហើយកុំឲ្យពេលវេលានោះវាដើរទៅដល់អត់ប្រយោជន៍ធ្វើការមើលមេរៀនមេអីចឹងណាកុំឲ្យខួរក្បាលយើងភ្លេចពុកម៉ែបងប្អូនអើយជីវិតអ្នកអ្នករៀនមានតែប៉ុណ្្នឹងឯង មិនទាន់បានចេះរើប្រាក់រើអីទេប៉ុន្តែពុកម៉ែរើប្រាក់ឲ្យរៀនហើយអញ្ចឹងហើយមានតែខិតខំរៀនសូត្រខិតខំរៀនសូត្រក្រេបយកចំណេះដឹងពីលោកគ្រូអ្នកគ្រូបន្ទាប់មកធ្វើការចុចកុងទ័រទៅនេះរើមើលមេរៀនហើយដឹងថាប្រាក់របស់ណាគេទេមកនៅលើសភៅបែជាបងម៉ាក់យ៉ាងក៏ទុកឲ្យនេះសភៅរបស់យើង ដែលសម្រាប់មកអានណាសម្រាប់យកមកអានគឺក្រាស់មែនតើប្រហែលជាចូលប្រហែលទំព័រនេះច្រើនណាស់បងប្អូនអើយក្រាស់មែនតើតើតែព្យាយាមអានបន្តិចបានអានចប់បើមិនព្យាយាមថាចាំផ្អែកចាំផ្អែកនោះអានគ្មានទៅចប់ទេព្រោះវាក្រាស់ពេកក៏ក្រាស់យកតែមែនតើហើយសភៅនេះខ្ញុំទិញមកទៅអានបានប្រហែលជា4 4 10ទំព័របងប្អូនហើយនៅឡើងច្រើនទៀតអញ្ចឹងហើយមានតែព្យាយាមខ្លួនឯងទេដាក់វិន័យខ្លួនឯងហើយប្រឹងអានទេដើម្បីទទួលបានចំណេះដឹងពីសភៅអញ្ចឹងណាបន្ទាប់ពីសិក្សារៀនសូត្រប្រហែលរយៈពេល1ម៉ោងទៅ2ម៉ោងហើយក៏មានអារម្មណ៍ថាហេវបាយមែនតើអញ្ចឹងហើយចុះមកក្រោមថាមានម្ហូបអីចឹងទៅចុះមកដល់គឺមានប្រហុកខ្ទិះពុកម៉ែបងប្អូនអើយនិយាយពីថាតំណងអើយតំណងហើយមានលក់បន្លែយើងនឹងថាបន្លែហ្នឹងគឺដាំដុះនៅខាងក្រោយផ្ទះហ្នឹងដំណាំធម្មជាតិតែម្ដងបន្ទាប់ពីភ្លៀងធ្លាក់មកដឹងតែដំណាំរីកលូតលាស់ល្អហើយពុកម៉ែបងប្អូនអើយហើយប្រហុកខ្ទិះជាមួយនឹងបាយក្តៅក្តៅដាក់ជាមួយគ្នានិយាយពីថាត្រូវអើយត្រូវជាតិអើយជាតិឆ្ងាញ់ណាស់ចង់និយាយថាម្ហូបខ្មែរយើងម្ហូបមួយណាក៏ឆ្ងាញ់មានរសជាតិឈ្ងុយឆ្ងាញ់ដែរហើយដាក់ជាមួយនឹងទ្របទ្របស្រួយទ្របសអីចឹងទៅគឺស្រួយស្រាប់តែម្ដងណាហើយម្ទេសហហញិចបញ្ចូលជាមួយនឹងប្រហុកខ្ទិះយើងមកប្រហុកខ្ទិះមានទ្របញើងទ្របអីចឹងទៅគឺថាឆ្ងាញ់តែម្ដងជាតិនោះជាតិបងប្អូនអើយណែមើលមើលតែមាត់ខ្ញុំញ៉ាំក៏ដឹងដែរថាជាតិប៉ុណ្ណាណាឥឡូវធ្វើការដាក់មួយម៉ាត់ទៀតទៅអូយតំណឹងណាស់បន្ទាប់ពីដាក់ជាមួយនឹងប្រហុកជាមួយនឹងលក់យើងហើយថែមបាយមួយស្លាបព្រាទៀតមកអូនិយាយពីថាញ៉ាំទៅជីវិតស្រស់ថ្លាតែម្ដងណាហើយវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអញ្ចឹងហើយសូមជម្រាបលាជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជម្រាបលា bye bye.